បាទគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើវីដេអូតាក់ទងជាមួយនឹងឈូកម្ដងពុកម៉ែបងប្អូនអូយឈូកថ្ងៃនេះធំកំសត់ណាស់ពុកម៉ែបងប្អូនណាឃើញ fan និយាយពីគាត់អីប៉ុន្តែពុយមែនទឹកភ្នែកលហាមបងប្អូនទឹកភ្នែកហូរមករហូតយើងឲ្យចំណីឲ្យអីគាត់អីហើយរួចមកយើងគាត់ឈរចាំមើលយើងទៀតរួចយើងគួយជជែកលេង ពីប្រវត្តិរបស់ឈូកអីអីចឹងណាពុកម៉ែបងប្អូនដល់ពុយមិនអីគាត់ហូរទឹកភ្នែកបងប្អូនឃើញហើយនេះហូរទឹកភ្នែកឡើងលហាមគួរណិតគាត់មែនតែនហ្មងណាណាឯងបងប្អូនសម្រាប់អឺវីដេអូនេះខ្ញុំមានប៉ុណ្្នឹងឯងមួយវិញទៀតពុកម៉ែបងប្អូនដែលមិនទាន់បាន Subscribe មិនទាន់បាន Follow ជួយ Subscribe ជួយ Follow ផងពុកម៉ែបងប្អូននឹងទទួលបានវីដេអូថ្មីៗដែលពួកខ្ញុំបង្ហោះជាងរាល់ថ្ងៃណាពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនអញ្ជើញទស្សនាពីសកម្មភាពរបស់ឈូកបន្តទៀតពុកម៉ែបងប្អូន អងើកុំណែចេញពេញ ខ្ញុំទិញដូរវិញមិនវិញ អីគេណាគេងើអូចេះឲ្យយើងហ្នឹង នេះក៏អរគុណនេះក៏អរគុណ អរគុណហ្នឹងក៏អរគុណ នេះក៏អរគុណណា ឈូកហ្នឹងកាលមកពីមកតាំងពីអាយុ2ឆ្នាំណាមកហ្នឹងរួចគាត់ឥឡូវ9ដល់បន្លោះពេញទំហឹងហើយ លើសកំឡោះហើយកំឡោះ17 ពេញទំហឹងហើយនេះដូចខាង2នាក់ខាងក្រោយហ្នឹង ខ្ញុំ គេហៅ អឺដែលលើពាក្យថាស្អីគេអឺតម្រៃចុះប្រេងអត់ បាទ ដឹងចុះប្រេងហ្នឹងមានន័យម៉េចអត់ មិនវិញមុន មានន័យថាក៏រោគ្នា អូ គាត់ត្រូវការគាត់ត្រូវការដៃគូក៏ប៉ិតចុះប្រេងមិនកាចទេប្រសិនបើបានដៃគូអត់កាចទេពេលចុះប្រេងហ្នឹងគឺប្រេងហៀចេញកន្លែងកន្លែងគុំនោះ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 ប្រេងហ្នឹងបង្ហាញបើនិយាយម៉ាត់ នេះហ្នឹងដូចទឹកអាដែងណាយើងហ្នឹង អារម្មណ៍ អាដូចអារម្មណ៍យើងនិយាយរួមចែនៅពេលគាត់ត្រូវការគ្នាគាត់បង្បហានោះនោះអាកន្លែងចិត្តគុំភ្នែកជារៀងមកខាងនេះមកហ្នឹងមាននេះដៃទៅនេះកន្លែងសៀតផ្កា បាទ មានរុនទូចមួយនោះរុនហ្នឹងឯងសម្រាប់វានៅពេលដែលវាត្រូវការគ្នាវាបង្វាហៀវាហៀប្រេងចេញមកអាអាក្លិនហ្នឹង អូបាទ ដើម្បីបង្ហាញឲ្យដៃគូផ្សេងផ្សេងទៀតបានដឹងថាគាត់ត្រូវការ ណា រួចអឺ ហិតក្លិន ដឹងវាមើលកាយវិការហើយនឹងក្លិនអឺដឹងវាដូចយើងអញ្ចឹងណា បាទ យើងត្រូវការគ្នាយើងមិនមានសញ្ញាបង្ហាញគ្នាមិនមិនយើងដឹង តែមនុស្សយើងទេរកគ្នានេះវាទេ អើបើគ្នាមិនទេរកគ្នាគេ អាហ្នឹងគេហិតក្លិន គេហិតក្លិនគ្នាតាមសញ្ញារៀងខ្លួនយើង ទេអូនេះ យើងទេរកគ្នាហឹម មកវាក្រំប៉ិតឡើងខៀវ នឹងឲ្យគ្នាពិតជើង គ្នានោះគ្នាពីការ ពេលវារត់បានឃើញមនុស្សវាខឹងហើយ ដល់ប៉ះស្អីប្រទេសអីមួម៉ៅអាហ្នឹងបុកខ្ទេចនិយាយដូចតែយើងអញ្ចឹងណាមិនបានមួម៉ៅខំចុយម្រាយហើយណាអឺពងឯងពងយើងនិយាយចិត្តបានហ្នឹងមកញើញ៉ៃមើលឯងទាស់ភ្លៀង សំទោសបងប្អូននិយាយលេងសើចដល់នេះបាននេះអុយហើយបើនិយាយពីឈូកគាត់កំសត់អញ្ចឹងណា ណាត់វី អឺឈូកនេះប្រវត្តិរបស់គាត់យើងអានហ្នឹងនិយាយរួមគាត់មកពីតំបន់ស្រែពោកណាតំបន់ស្រែពោកអុយហើយអ្វីដែលគេរកឃើញគាត់ហ្នឹងនៅប្លុកតាពាំងឈូក ដល់ចឹងបានគេដាក់ឈ្មោះឈូកចឹងទៅរួចឈ្មោះឈូកក៏យល់គាត់មកពីមណ្ឌលគិរីមិនមែនស្រុកតាពាំងឈូកមិនមែនមកពី គឺបាន ខាងឈូក ជូតទឹកភ្នែកជូត ហឹម ភ្នែក ហៀជូតទឹកភ្នែកកំសត់ណា បើចឹងមកអានេះមកតាំងពីទូចចឹង បាទគាត់មក ដល់ តាំងពី ពេលយើងនិយាយប្រវត្តិទៅគេហូរទឹកភ្នែក អូនិយាយរួមដំរីកាពិតនិយាយត្រង់ដំរីមានញៀនដែលគាត់ដឹងអញ្ចឹងណារួចហើយអឺគាត់មកហ្នឹងមកមុនដំបូងនេះមួយឡាក់គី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 ចាត់ទុកឈូកជាប្អូនណា អូងងើមួយមើល រួច អឺគេញី ឡាក់គីញីឈូកស្រឡាញ់ស្រឡាញ់ឡាក់គីអីដែរតា ឡាក់គី តែឡាក់គីគេអត់ព្រមណា ចេឡាក់គី គេអត់អត់និយាយរួមដំរីខុសពីមនុស្សយើងណាមនុស្សយើងអត់ស្រឡាញ់គ្នាអាចរួមរស់មួយគ្នាបាន បាទ អាចដេញមួយគ្នាបានដល់ដំរីអត់ទេអត់ស្រឡាញ់គ្នាអត់យកគ្នាទេ មានអារម្មណ៍ស្រឡាញ់គ្នាទៅ អូស្រឡាញ់គ្នាខ្ញុំប្រាប់តយល់ព្រមរៀងគ្នាបាននៅមួយគ្នាអូគេអរគុណអើ អរគុណណា ដឹងហើយ ងងើងងើងងើបងឲ្យ បានហើយងីងើរហូតមួយថ្ងៃលើសោ ដល់គ្នានេះចង់បានដែរណាឯងឲ្យអស់ហើយខ្ញុំខំដាក់ រួចហើយអឺដល់គាត់មកហ្នឹងមកតាំងពីនេះ មើល អឺដល់ពេលយើងនិយាយប្រហែលជាគ្នាយល់ដឹងណា កំសត់ណា បានអូយំមែនតាពុកម៉ែបងប្អូនយំហៀទឹកភ្នែកមកតែនៅពេលប្រហែលជាយើងនិយាយទៅគាត់ស្ដាប់យើងបានដឹងមើលបងប្អូនតម្រៃអាយុគាត់ដល់អាយុ70និយាយរួមអត់តម្រៃអាស៊ីយើងអាយុមិនជាវែងដល់តម្រៃអាហ្វ្រិកទេតម្រៃអាហ្វ្រិកដល់100ឆ្នាំ100ឆ្នាំអីចឹងណាយើងអាយុ70 80ឆ្នាំអីដែរ60ចន្លោះពី60ទៅ80អីហ្នឹងឯងនឹងតម្រៃអាស៊ីយើងណា ដូងយើងទីអត់ដូង មើលពុកម៉ែបងប្អូនឃើញយំមែន ពូថយជើងមុខដល់ បងឃើញនេះអ្នកឃើញហ៎គាត់ឃើញរៀងណាខ្នងវាច នឹង ឃើញគាត់យំឲ្យពុកម៉ែបងប្អូន ហើយគ្នាកាន់តែធំកាន់តែគីឡូធ្ងន់ កាន់តែគីឡូធ្ងន់ណាស់ ដល់ពេលវាដេកវាមិនដេកអង្គុយហ៎បង អត់ទេដេកដេកធម្មតាដេកផ្អៀងដេកផ្អៀងពេលថ្ងៃដេកឈរ ដល់វាបាក់ងើ ពេលយប់ដេកផ្អៀងចឹងទៅ តដី ដេកតដីចឹងទៅ ខ្លួនបណ្ណា ពួកគាត់អឺធ្វើម៉េចនិស័យកម្ម ចេះចោលប៉ុណ្ណានោះមួយប៉ុណ្ណានេះក្រោយ ណាគេនឹងសាកូសាកូឡាគីខ្នោះសាកូឡាគីហើយនឹងចម្រើនគេអត់ស្រឡាញ់ទេ បើចឹង អត់ដឹងឡាកូសាកូបងធំ អូ ជាងកាងដល់ចឹងទៅពីរអ្នកនោះអត់ស្រឡាញ់ទេដាក់ជាមួយគ្នាអីមួយគ្នាហើយក៏អត់ប៉ាត់ទេមួយគ្នាដែរសាកូហ្នឹងឡើងប្រេងជាងខាងនេះខ្លាំងជាងនេះទៀត អូ ទៅហៅណាបងធំកោះកុងសាកូហ៎បងធំកោះកុង រីសាកូណា ហ្នឹង យកមកស្រុករីសាកូ យ៉ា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 យកមកសុកហ្នឹង រីសាកូដូចទាំងហ៊ុងហ៎ ទាំងហ៊ុងអីតោះដាច់ តោះដាច់ គេយកមកផានហ្នឹងឯងបងធំកាក់ផ្លូវឆ្កាក់អីអូស្អីគេតពាំងស្អីគេអង្តែនទូរស័ព្ទអីបដួលខ្ទេចខ្ទី ទៅទៅវាយឡានវាយអី ហ្នឹងហ្នឹងហ្នឹង មួយហ្នឹង មួយ មួយហ្នឹងឯង ហ្នឹងហើយហ្នឹង បងធំវាយឡាន ចាំមកភ្នំតាម៉ៅគេប្រាប់យើង បើចឹងគេតាមចាំមកអីចឹង ហ្នឹង មកប្រហែលឆ្នាំ យូរឆ្នាំហើយ10ឆ្នាំជាងហើយ ធ្លាប់ឮតាកាលហ្នឹងយើងជិះតាមទៅជិះលេខ48យើងធ្លាប់មាន វាយឡានអុកលុកផ្លូវហ្នឹងហើយហ្នឹងហ្នឹងហ្នឹងបងធំហ្នឹងអញ្ចឹងមិនពីរអ្នកនោះអត់ស្រឡាញ់ទេ ហេកាននៅ តែរៀងវាលយណានោះ អូរៀងសង្ហាណាខ្ញុំប្រាប់ទៅកុំច្រឡំ លយគេដើម អូយសង្ហាមកតែខូចគេមិនស្រឡាញ់ទេ អូជឿទៅមនុស្សយើងខូចគេស្រឡាញ់ណាចេះកែខ្លួនតែឡាក់គេគេអត់ស្រឡាញ់ទេខូចពេក អូនោះគេដើរ លយចាស់យើងមករៀងគេមករៀងមើល ឈោក យើងចូលមកដល់អត់បានហង តែអត់អត់ ឈោកសង្ហាឈោកឯងសង្ហា ចុះនេះបងឡាក់គីហ្នឹង ណាឡាក់គីឡាឡាក់គីមួយចម្រើនមួយអូនេះដូចចម្រើនទេដូចមានឡាក់គីចម្រើនទេចម្រើនមកពីខាងហ្នឹងដូចគ្នាការពិតមែនទេដំរីបើស្នេហាពួកគាត់ប្រសិនបើជាប់ខ្សែលោហិតគាត់អត់ស្រឡាញ់គ្នាដែរ និយាយចឹងពួកហ្នឹងកាំងយកមកដល់បានប្រកាសពូជ អត់តែគ្នាបានធ្វើអីទេកំមុំនៅនឹងទាំងអស់បរិសុទ្ធល្អណាស់ហឹមគ្នាមិនដែលធ្លាប់ស្គាល់រសជាតិទេ នេះគេកំឡោះ នេះកំឡោះពេញបឹបហ្មង អីកើតហ្នឹងជើងបាក់អី ចុះចុះព្រៃម្ដងមកចុះបង បើងាយ ចុះព្រៃម្ដងម្ដងមកចុះបើ ចុះព្រៃម្ដងម្ដងរករឿងបុកដើមឈើអីបុកអីអីមិនឃើញធ្វើដាក់រនាំងអីខ្លាំងខ្លាំងទេអឺវាមិនមែនដូចយើងប៉ុន្ អេ អឺ អរិយមហហាងម៉ាសាយើងអត់ទេ ហ្នឹងគ្មានទេយើងមិនមានហាងម៉ាសាដល់យើង ដៃទៅ សាមពួកនេះបើយើងកាប់ពេកហើយបើគ្នាដែរគ្នាធម្មជាតិគ្នាអត់គ្នាឆ្លងផុតមួយវគ្គមួយវគ្គហ្នឹងវេទនាចង់ងាប់ហ្នឹង មើលតគេដាក់ប៉ុណ្ណាអីនោះយើងញ៉ាំដូងបានបង ឈោកនោះបងទិញនេះទៅទិញស្ដីគេអឺអំពៅ5000ទេលំផាត់ខាងណោះចាំទៅក្រោយមួយបន្តិចទៀតចាំទៅមួយខ្ញុំបងចាំខ្ញុំហៅជួយហៅ ទូចហ្នឹង ទូចបងទិញមកកញ្ច្រែង5000ទេអំពៅយកមកបោកឲ្យគាត់ទៅបង ច្រើនជាងវិញ អំពៅ5000មកកញ្ច្រែងហ៎ បាញ់យើងទិញដូងមកទិញប៉ៅមួយមកចឹងចឹង មកបាញ់លុយបាញ់50000 អាប្រុសពៅយកយកអំពៅមកកញ្ច្រែងមក គាត់ដកអត់ ដកតាទិញហូបអូនេះកូនសិនអត់វាអត់កូនសិន នៅ5000ណែឈូកអើយឈូកកំសត់ណាបងពុកម៉ែបងប្អូនអើយមកឈូកយំហ่ะឈូកយំតា គេឲ្យគេទៅខាងនោះវិញ គេទៅខាងណោះ បើបាក់ដើរជើង បាទដើរបងឯងបងប្អូនមើលឃើញគ្នាវាយខ្លួនវាយអីអស់ហើយអើកំ អឺ សត់ណា វី បងប្អូន បងទៅហៅទៅណោវីវី មើលមើលរៀងគេបងប្អូន អរគុណបងអរគុណ វាខ្នងវាអីអស់ហើយ អត់គាត់ឲ្យគេសួរសិន មកមកលេងហើយណាពុកម៉ែបងប្អូនអរគុណបងស្រីបើបងអរគុណមួយ អរគុណអរគុណសិន អរគុណអរគុណអរគុណអេ អរគុណណាបងប្អូនគេនៅគេ បោះ ចាអរ ច្រើន គុណ កូនប៉ុណ្ណឹង បោះ ទី ដល់ហ្នឹង មកច្រើន អបអត់ដល់ បោះដល់ចឹងចឹង រ ហើយកូន មួយម៉ែរមមួយម៉ែ ងងើងងើឈោកងងើ អត់ទេដល់ឈប់ទីហ្មងដល់អត់ បាទឲ្យចូលឲ្យចិនបោះឲ្យ អើគេងងើអើអើឲ្យទៀតហ្នឹងអរគុណអើចេះណាស់ដល់ហើយលោក បានណាមានមាន មានញៀងចំតាក់នោះរូបសំណាក់ឈូកនៅខាងណោះគេធ្វើរូបសំណាក់គេធ្វើអំពីអន្ទាក់ហ្នឹងហើយបើចិត្តដល់ហ្នឹងហើយ អីលំផាត់ទីខ្លះទៅ មើលបាក់ លំផាត់អត់ស៊ីទេលំផាត់ស៊ីមិនកើតបាទអត់ញ៉ាំទេចាំទៅជុំគ្នាណោះកូនចាំទៅជុំគ្នាចាំចំណាម ងងើឈោកងងើរំមួយមកអើ good job អូយឆ្លាតអើយអាឲ្យទៀត បាទនោះដើរលយ ម៉ែទុំអី អាសាកោណាស់ ទៅស្មាដើរទៅស្មារលឿន អាប្រុសសង្ហាសាគោប្រុសសង្ហា ខ្លាំងទីបាយបោះអត់មានកម្លាំងឯអានេះ នេះបាយោឈោកបាយបាយឈោក